ជម្រាបសួរបងប្អូននេះគឺជារូបភាពក្រោយពីចប់ការប្រកួតរបស់កីឡាករពេជ្របុណ្យសិទ្ធចាបងប្អូនដូចបានដឹងស្រាប់ហើយចាការប្រកួតរវាងពេជ្របុណ្យសិទ្ធជាមួយនឹងបឺតសង្ឃឹមលទ្ធផលគឺបឺតសង្ឃឹមគាត់ទទួលបានជោគជ័យហើយខ្ញុំនៅខាងក្រោយនេះគឺខ្ញុំបានឃើញគូដណ្ដឹងរបស់គាត់លួចយំតែម្ដងចាចាការដែលគាត់លួចរៀងយំនឹងអាណិតគូដណ្ដឹងគាត់ណាចាហើយអត់ឲ្យបុណ្យសិទ្ធឃើញទេតាមរូបភាពដែលខ្ញុំបានកត់សម្គាល់ណាចាលួចចិត្តទឹកភ្នែកខ្វាច់ទៅហើយបុណ្យសិទ្ធក៏គាត់ដើរទៅរៀបចំខ្លួនចឹងទៅចាការប្រកួតគឺមានចាញ់មានឈ្នះចឹងហើយហើយនេះគឺលោកគ្រូបិសផាន់ដែលគាត់បានទៅនិយាយជាមួយនឹងកូនសិស្សការពេលដែលបុណ្យសិទ្ធគាត់ប្រកួតលើសង្វៀនណាឃើញថាលោកគ្រូបិសផាន់គាត់ផ្ដល់កម្លាំងចិត្តឲ្យសិស្សគាត់ណាជាការកត់សម្គាល់របស់ខ្ញុំចាបុណ្យសិទ្ធគាត់ដូចជាកម្លាំងអីនៅធម្មតាបងប្អូនក្នុងក្រោយពីប្រកួតចប់ណាហើយដោយសារតែបុណ្យសិទ្ធរៀងមានហើមលើច្រមុះបន្តិចគ្រូពេទ្យគាត់មកសួរថាត្រូវការដេឬក៏អីឬក៏ត្រូវការបណិតអីចឹងណាបុណ្យសិទ្ធគាត់ថាអីទេចាហ្នឹងគឺជាចម្លើយដែលគាត់ប្រាប់ទៅគ្រូពេទ្យចឹងគាត់មានស្នាមនៅលើច្រមុះបន្តិចចាបងប្អូនអត់មានអីទេកីឡាមានចាញ់មានឈ្នះហើយមានតែការលើកទឹកចិត្តទេព្រោះបុណ្យសិទ្ធគាត់នៅមានឱកាសច្រើនវែងឆ្ងាយទៀតចាជាកីឡាករល្អជួមុខនៅក្នុងប្រភេទកីឡា57នេះដែរហើយជាប្រភេទកីឡាដែលពោពេញទៅដោយធម៌ពលមានតែជូនបងប្អូននៅថ្ងៃខាងមុខជោគជ័យ